ខ្ញុំឆ្ងល់ណាមេឯងមិនបានចេះតែកាជាសអញ្ចឹងមិនបានចេះតែជឿគេចេះតែជឿតាពួកអាពោះហ្នឹងវាបកាយចាក់រុកកន្លែងការងារវាមកអែបអបវាមកចាក់រុកវាមកឆ្កើឆ្កៀលពីចេះអញ្ចោះកន្លែងការងារដៃគូមួយគ្នាវាមកចាក់រុកចេះចុះមេឯងចេះតែកាជាសជឿពួកវាអញ្ចឹងខ្ញុំឆ្ងល់ណាដល់ពេលអញ្ចឹងរកក្តីសុខឲ្យកូនចៅមិនឃើញទេពេលមេចេះតែកាជាសអញ្ចឹងណាមេអា ខំធ្វើការមក ខ្ញុំដឹងតែខំហើយមិនតែមេឯងនេះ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 មើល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  មើលថៃ ជាអសអស់លេងឆ្លុះកញ្ចក់មើលមើលមានដឹងអត់ថាខ្លួនឯងជាសអស់ហើយ អឺជាអញសមែន អារឿងអែបអបមេចាក់រុកមេឲ្យមេស្ដាប់ហ្នឹងកុំបាច់ប៉ិនពេកកុំប្រកែពេកមាត់ហ្នឹងកុំចរិតពោះពេកកុំអារបៀបអឺស្អីបន្តិចប្តឹងមេស្អីបន្តិចចាក់រុកមេប្រកែអែបអបចាក់រុកឆ្កឹះឆ្កៀលពេកអាហ្នឹងមិនបាច់ប្រឹងទេគេធ្វើជាមេគេដឹងហើយមេគេមិនមែនកជាសទេគេមិនមែនមេកជាសចេះតែចាំតែស្ដាប់យើងឯងគេមេគេដឹងហើយអ្នកណាធ្វើការមិនអីមិនហ៎កុំរបៀបមានមាត់ចេះតែឆ្កឹះឆ្កៀលឆ្កឹះឆ្កៀលធ្វើការក្រុមជាមួយគ្នាចាក់តែគ្នាហ្នឹង ចឹងខ្ញុំគ្រាន់ផ្ដាំប្រាប់ថាគេមេគេដឹងហើយអ្នកណាមិនអីមិនកម្មករមិនធ្វើការមិនយើងមិនបាច់ចាំឆ្កឹះឆ្កៀលយកមុខយកមាត់អែបអបអានេះល្អអានោះអាក្រក់អីកុំប្រកាយចាក់គេពេក នេះមិនចេញមកវាភ្លាវអញ្ចឹង ខ្ញុំគ្រាន់ប្រាប់តែប៉ុណ្្នឹងកុំបាច់ឆ្កឹះឆ្កៀលអែបអ ឯ ប ងចេញមកភ្លាវភ្លាវចាយ៉ាងយ៉ាងអញទៅប្រាប់មេទៀតឯង អារឿងប្រាប់មេហ្នឹងខ្ញុំនិយាយឲ្យហើយកុំមកបៀបឆ្កឹះឆ្កៀល ឯងបើមិនប្រាប់មេអញ្ចឹងបើឯងត្រូវធ្វើការត្រូវចេះយកមុខប្រាប់ពេលយើងមានរឿងអីយើងត្រូវប្រាប់មេទៅអញយកមុខអញ្ចឹងហ៎ ប្រាប់បានប្តឹងបានយកមុខបានតាអាមេកជាសមេខ្លះគឺកជាសបើមេខ្លះមិនជាជាសភ្លឺស្ដាប់តាមយើងទេខូចតាមេកជាសតើបានចេះតែស្ដាប់យើងភ្លឺភ្លឺតាមយើងហ្នឹង អូអានេះចេញមកភ្លាវភ្លាវអាយមិនប្រាប់មេឯង ទៅហ៎ប្រាប់ឲ្យតែមេកាជាសហ្នឹងស្ដាប់ទៀតទៅអប់ណាស់មេកាជាសអីវិញកាជាឡើងសឡើងស្លេកអស់ឈាមអីកាជា មេម៉ៃទៅមើលអាដៃគូដេមួយខ្ញុំនោះ ថៃវាថៃទៀតអី វាដេនឹងជាស្អីទេដេមិនតិចទៅទប់ទឹក ទៅទុកតា មិនតិចទៅនោម អាតែទៀត ហើយវាដើរតិចទៀតវាដើរ ហើយអត់ប្រកាច់ធ្វើការទេអី តិចទៀតវាទៅទិញអីផឹកហើយទៅវាអាំងអីវាជាពិសេសវាវាថាវាទៅកាត់វីដេអូផ្លែសិន ទៅកាត់វីដេអូទៀតម៉ោងការងារទៅកាត់វីដេអូ ហ្នឹង ទៀត វាថាចឹងឲ្យខ្ញុំដៃគូវាខ្ញុំដេកបានលើ100វាដេកបានតែ5អាវឲ្យខ្ញុំ អត់ ដេក ស្អីគេ យក ហ្នឹង វារ ចឹងអត់កែហូតហ្មងដើរទៅដើរមកចឹងអត់មានដេតែអ្នកមកអង្គុយលេងមែន វាខ្វល់ទៅវីដេអូវាហ្នឹងហើយវាថាមេឯងហ្នឹងគឺជាសអស់ហើយ ស្អីគេថាដើរនិយាយដើមអញខ្ជិលសទៀត បាទ ធ្វើកម្មកើតខ្លួនឯងណាវាឥឡូវទៅស្អីឥឡូវវាទៅបាត់ទៀតហ่ะ ទៅកាត់វីដេអូបាត់ទៀតហី បែរទៅកន្លែងសិនអាកូនចៅម៉ាម៉ាណាអញហៅវាជេរម្ដងស្អីទៅនិយាយដើមអញនិយាយអី នេះឆ្នាំកាពះគេវិញចៃ អូហ្នឹងអសិតឌីហ្វង់សឺ ឌីបងសើ ចាមកពីប្រទេសបារាំងណា អូហ្នឹងហ្នឹងមែនខ្ញុំកំងចៃហ្នឹងហ៎ ណាអីអូនអឺជាបាកាពះពវៀនរ៉ាំរៃតម្រងនោមអីហ្នឹងគេប្រើច្រើនណាស់ណាអូនទូលើទីផ្សារហ្នឹងហ្មង អូអញ្ចឹងកាពះពវៀននេះខ្ញុំអញ្ចឹងយកទៅត្រូវអញ្ចឹងចៃ ចាអូនចាជាពិសេសលោកតាលោកយាយអ៊ំពូមីងនៅស្រុកណាគាត់ប្រើត្រូវណាឯកទេសខាងកាពះពវៀនហ្នឹងហ្មងឥឡូវឯងទៅកន្លែងនេះចាំអញឲ្យភាពទៅហៅបន្តិចអាកូនចៅម៉ាម៉ាហ្នឹងទៅ ចាំ ការលឿន ចៃចាំមើលវាផងវាដេកបានតែ5ខ្ញុំដេកបានលើ100ហ៎ ធ្វើការធ្វើការអត់កើតហ្មងទៅហៅវាអញតិចវាថាអញខ្ជិលសមែនទៅគេឥឡូវទៅស្អីវាមានពេលនិយាយដើមអញទៀត អញញ៉ាំមួយងញ៉ាំមិនដល់មកដល់អញញ៉ាំមួយមួយអញណូនេះនេះញ៉ាំមិនអញលេងណក់ប៉ាលងបាសនោះនោះសាក់នោះលេងអូ ឯងចេះតែអញ្ចឹងណាបានគេចេះតែទៅប្តឹងមេហ្នឹងណាហើយចោលតែមេទៅជាសនេះអត់គិតដេទេនៅអង្គុយច្រៀងអង្គុយលូស្អីឯង ពេលខ្លះមេហ្នឹងកាជាសមែនខ្ញុំមិនចេះ ចេះ តែនិយាយ ថាមេមេទៅជាសហ្នឹងឯងទៅជាស្អីគេជាខ្មៅ ខ្ញុំជាខ្ញុំមើលពណ៌មើលពណ៌សអត់មើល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 ជាធម្មតាហ្នឹងឯង ការងារអត់ធ្វើទេនៅដេនៅអង្គុយច្រៀងអង្គុយលូ ពេលខ្លះយើងដេមិនចេញងុយដេកបានយើងចេះតែលូឲ្យស្វាង ញ៉ាំនោះណូ បានហើយ មកដល់ ចាំមកគេចេះតែប្តឹងមេគេទៅប្តឹងវាមិនខុសទេមកឡើងមកលើស៊ុបហៅ ទៅណាទៅលើចុងថ្នោត ទៅយកអំភ័នមកលឿនមក ជាសទៀតហើយមេហ្នឹងកាជាសទៀតហើយកាជាធ្វើការធ្វើជាមេយូរទៅកាជាចេញទៅជាសអស់ហើយប្រែពណ៌អស់ហើយកាជា មកឯងធ្វើស្អីខ្លះហ៎ ណា ឯងមាននិយាយពីអីខ្លះអញថាអញខ្ជិលសស្អីគេ មេឯងកាជាសហើយនេះមើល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 កាជាសហើយ ឯងហ្នឹងធ្វើស្អីគេមិននៅក្នុងម៉ាស៊ីនណាឯងឃើញនឹងអង្គុយតែលូដូចឆ្កែមានធ្វើការស្អីទេនៅក្នុងក្រុមឯងគេខំមិនច្រើនណា ណាគេ comment អ្នក comment ហ្នឹងគេចេះតែមួប្រកាច់មេឯងគេជាសហើយយូរយូរទៅគេជាទៅជាសអស់ហើយស្ដាប់តាកូនចៅខ្លះឆ្កែឆ្កៀលពួកអាពោះហ្នឹងវាមកចាក់រុកហ្នឹងមេឯងជឿមេឯងជឿពោះហ្នឹងវាស្មើនឹងកាជាសហើយជឿពោះជឿកាពើហ្នឹងវានិយាយសុទ្ធតែមិនពិតទេមេឯងគេជាសហើយនេះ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 អឺគេជាឡើងសឈូសអស់ហើយ ជីសក្បាលឯងស្អីមួយឡាញពីរបីឡាញហ្នឹងគេទូប៉ាត់ប្រាប់ឯងគ្រប់តែគ្នាណាតែឯងហ្នឹងអង្គុយនៅឡាញហ្នឹងអង្គុយតែលូទេដូចឆ្កែចឹងអត់ធ្វើការទេទៅតែផ្ទប់ទឹកទៀត ត្រូវការអាចមិនទៅកន្ទប់ទឹកខ្ញុំឆ្ងល់ណាមេឯងមិនបានចេះតែកាជាសអញ្ចឹងមិនបានចេះតែជឿគេចេះតែជឿតាពួកអាពោះហ្នឹងវាបកាយចាក់រុកកន្លែងការងារវាមកអែបអបវាមកចាក់រុកវាមកឆ្កឹះឆ្កៀលពីចេះអញ្ចោះកន្លែងការងារដៃគូមួយគ្នាវាមកចាក់រុកចេះចុះមេឯងចេះតែកាជាសជឿពួកវាអញ្ចឹងខ្ញុំឆ្ងល់ណាដល់ពេលអញ្ចឹងរកក្តីសក់ឲ្យកូនចៅមិនឃើញទេពេលមេចេះតែកាជាសអញ្ចឹងណាមេអា ជីសទេតែឯងធ្វើការអត់កើតគឺឯងអត់នេះហ្នឹងហើយអត់យកទេ ដល់ពេលមេឯងចេះតែជឿពួកអាពោះមួយចំនួននៅកន្លែងការងារហ្នឹងមេឯងចេះតែជឿពួកវាអាហ្នឹងគេហៅថាមេកាជាសហើយដល់ពេលអញ្ចឹងបវៈធ្វើអាវាអយុត្តិធម៌សម្រាប់អ្នកមិនខុសអ្នកខំធ្វើការហើយគេមកមួប្រកាច់មេជឿមេជាសជឿវាទៅជាខុសហើយយើងមិនខុសក៏ទៅជាខុសពេលមេកាជាសអញ្ចឹងវាវាអយុត្តិធម៌សម្រាប់អ្នកត្រឹមត្រូវដូចជាខ្ញុំខ្ញុំខំតែធ្វើការទទួលខុសត្រូវតែការងារសោះដល់ពេលមេកាជាសជឿពួកវាហ្នឹងមកដាក់សម្ពាធឲ្យខ្ញុំ ខំធ្វើការមក ខ្ញុំដឹងតែខំហើយមិនតែមេឯងនេះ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 មើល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  ថៃ ជាអេសអស់លេងឆ្លុះកញ្ចក់មើលមើលមានដឹងអត់ថាខ្លួនឯងជាសអស់ហើយ អឺជាអញសមែន សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាកាពះពោះវៀននិងតម្រងនោមរាប់ខែរាប់ឆ្នាំហើយឈប់បារម្ភទៅបងប្អូននេះឱសថធម្មជាតិ Diffuser ដែលនាំចេញមកពីប្រទេសបារាំងហើយមានពុកម៉ែបងប្អូនពូមីងយាយតាអ៊ំអាចារ្យប្រសង់យាយជីតាអាចារ្យអីហ្នឹងប្រើត្រូវច្រើនណាស់ហើយឱសថធម្មជាតិ Diffuser ឥឡូវកំពុងតែមានការផ្ទុះការគ្រប់គ្រងខ្លាំងនៅលើទីផ្សារអញ្ចឹងនៅចាំដល់ណាទៀតបងប្អូននៅទុកឲ្យជំងឺកាពះពោះវៀននឹងរ៉ាំរ៉ៃដល់ពេលណាទៀតជាវឱសថធម្មជាតិ Diffuser ទៅប្រើប្រាស់ទៅហើយពេលដែលបងប្អូនជាវយកទៅប្រើប្រាស់នឹងមានលោកគ្រូអ្នកគ្រូចាំជួយប្រឹក្សា ពីសុខភាពបងប្អូនដោយឥតគិតថ្លៃទៀតអញ្ចឹងចាំដល់ណាទៀតបងប្អូនជាឱសថធម្មជាតិ Diffuser ទៅប្រើប្រាស់ធានាថាជាពីជំងឺកាពះពោះវៀននិងតម្រងនោមរ៉ាំរ៉ៃរាប់ខែរាប់ឆ្នាំនឹង100%បងប្អូន។